ថ្ងៃនេះអង្គខ្ញុំកណាកាភាពនឹងនាំយកវីដេអូមួយទៀតដើម្បីចែកជូនដល់ញាតិញោមដែលមានចំណងជើងថាធ្វើល្អគឺជោគជ័យដែលមានខ្លឹមសារដូចតទៅខ្ញុំកណាអាត្មានឹងអានបើគេនឹងអានជាជូនហើយខ្ញុំកណាអាត្មាបានបន្ថែមសេចក្តីឲ្យកាន់តែមានន័យបន្ថែមថ្ងៃណាដែលបានធ្វើល្អដោយកាយដោយវាចាដោយចិត្តថ្ងៃនោះជាថ្ងៃជោគជ័យថ្ងៃមានសិរីសួស្តីមិនបាច់សួរគ្រួសារហក៏បានអ្នកមានចិត្តល្អគំនិតល្អអ្នកនឹងមានសុភមង្គលជាពិតប្រាកដខ្លឹមសារមានតែប៉ុណ្ណឹងសូមនមស្ការលា។